بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله إلوني ينشود الحديث مروجة سبتين. عن جابر رضي الله عنه قال: كان رسول الله صلى الله عليه وسلم إذا خطب احمرت عيناه وعلى صوته واشتد غضبه حتى كأنه منذر جيش، يقول: صبحكم ومساكم، ويقول: بعثت أنا وساعة كهاتين، ويقرن بين أصبعيه السبابة والوسطى ويقول: أما بعد، فإن خير الحديث كتاب الله، وخير الهدي هدي محمد صلى الله عليه وسلم، وشر الأمور محدثاتها، وكل بدعة ضلالة. ثم يقول: أنا أولى بكل مؤمن من نفسه، من ترك مالا فلأهله، ومن ترك دينا أو ضياعا فإلي وعلي. رواه مسلم. من إتحى أمبي جابر رضي الله عنه قد من جيتها نبي صلى الله عليه وسلم إذا خاطب يحمرت عينا نبي دي لوك صوت خطبة نو كو بني جربه لوك لان كرهوم وعلى صوته هاي دم لان سملي من نتها نبي قد نجي نجي كلان كلان وشتد دا غضبو هاي قد خن قد خن من تين جان جي تها نبي صلى الله عليه وسلم بنا قد صوت خطبة كو قد صوت دا كلان نا قد قد دم لان سملي ربا قد قد نجي خلان خلان هاي بنيج ربا قد لان كرهوم هاي قد خن صلى الله عليه وسلم تام بد نبي صلى الله عليه وسلم كي قد جنة تون بلون جنة دي لكو اوي كوروب جنة دي ل مين سلا تو جنة مين كون تو جنة دك نام امان ربا قد صلى الله عليه وسلم نبي صلى الله عليه وسلم كي جنة تون بلون من تين សុភាពរៀបសារសល្លឡោះអាឡៃហ៊ីវ៉ាសឡាំ ប៉ុន្តែ ជួន ពេល ខ្លះ មាន តាម កលៈទេសៈរបស់ វា ណា ជួន ពេល ខ្លះ នាប៊ី សឡាំ ក៏ និយាយ ខ្លាំង ខ្លាំង ដូច ជា នៅ ក្នុង ពេល ខុតបា ជា ដើម ពេល ណា ដែល ឡើង ខុតបា គឺ នាប៊ី សឡាំ ក៏ និយាយ ខ្លាំង ខ្លាំង ហើយ ភ្នែក របស់ គាត់ ឡើង ក្រហម កាអាន់នហ៊ុ មុនធីរុ ហត្តា កាអាន់នហ៊ុ មុនធីរុ ជៃស ហាក់បី ដូច ជា គាត់ ប្រមាន សត្រូវ ប្រមាន តប អញ្ចឹង يقول صبحكم ومساكم نبي من فساتها سترو آج لن وي لوك بوت نيا بان تنگ بي برق نن بي لنگي اجان نبي صلى الله عليه وسلم لبي نا قد سور خد باه نن قد سور خلان خلان نا دم لان سملين حا بي دو جي مي طاب برمين كون طاب ربو كلون جان يا برمين كون تيهين ربو كلون جان مي طاب بي نا دا نجي جي موي كون تيهين ربو كلون كو نجي دا مرن مات نجي دا خلان خلان من من نجي تون خلون تي جان نبي صلى الله عليه وسلم لبي نا دا قد لان خد باه كون តទៅទៀតប៉ុន្តែដោយឡាននិយាយមិនចឹងណានបីក៏សុភាពរាសាតទៅទៀតវាយកូលបុអ៊ីសទូអានាវសាអាទូកាហាទីននបីមានប្រសាសន៍ថាគេបានតែងតាំងខ្ញុំឲ្យខ្លាចជានបីហើយនៅថ្ងៃគីយ៉ាម៉ាត់នោះហាក់បីដូចជាម្រាមដៃទាំងពីរនេះអញ្ចឹងវាយករិនបៃណអស្បអ៊ីហ៊ីអសបាបាវឡូស្តោដោយគាត់ភ្ជាប់ឬក៏អមេចង្អុលដៃហើយនឹងម្រាមកណ្ដាលអញ្ចឹងមានន័យថាគាត់លើកដៃពីរមកបង្ហាញថាចិត្តដល់ថ្ងៃកិយាម៉ាត់ហើយអញ្ចឹងពេលណាដែលអល់ឡោះតាឡាបញ្ជូននប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំឬក៏តែងតាំងគាត់ឲ្យក្លាយជានប៊ីក្លាយជារ៉ាសូលគឺគៀកនឹងថ្ងៃកិយាម៉ាត់មែនទេនប៊ីសឡាំលើកលើកដៃទាំងពីរអញ្ចឹងជាសញ្ញាបង្ហាញថាកិយាម៉ាត់នឹងចិត្តមែនទេញ៉ាចិត្តដល់មែនទេហើយវយកូលអានាويقول أما بعد فإن خير الحديث كتاب الله داي لوك មានប្រសាសន៍ទៀតថាជាការពិតណាស់ពាក្យសម្ដីដែលល្អបំផុតគឺ كتاب الله គម្ពីររបស់អល់ឡោះតាឡាអល់កូរអានហ្នឹងហើយជាពាក្យសម្ដីរបស់អល់ឡោះសុបហានាហ៊ូវ៉ាតាឡាដែលល្អបំផុតពេលណាដែលយើងសូត្រគឺយើងបានប៉ះលើពីអល់ឡោះសុបហានាហ៊ូវ៉ាតាឡាវាជាអ៊ីបាដាតនៅពេលណាដែលយើងសូត្រកូរអានហ្នឹងوخير الهدي هدي محمد صلى الله عليه وسلم هاي ការចង្អុលបង្ហាញដែលល្អបំផុតនោះគឺមានតែការចង្អុលបង្ហាញរបស់នប៊ីមូហាម៉ាត់តែប៉ុណ្្នឹងឯងការបង្ហាញផ្លូវដែលល្អបំផុត
ណាគឺជាការចង្អុលបង្ហាញរបស់នប៊ីនប៊ីប្រាប់យើងនប៊ីណែនាំយើងឲ្យធ្វើអំពើល្អហើយនប៊ីហាមយើងមិនឲ្យយើងធ្វើអំពើអាក្រក់ទេនឹងជាការចង្អុលបង្ហាញមួយដ៏ល្អបំផុតរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមចំពោះអ៊ុម្មាត់របស់គាត់មកហើយហើយនប៊ីបន្តប្រាប់តទៅទៀតវ៉ាសារលអ៊ូមូរីមូហដាសាទូហាហើយប្រការដែលអាក្រក់បំផុតនោះគឺជាប្រការដែលប្រឌិតឡើងនៅក្នុងច្បាប់អ៊ីស្លាមសាសនាអ៊ីស្លាមដែលយើងហៅថាវិទ្យាននោះនេះណាប៊ីក៏ថាម៉េចណាប៊ីក៏ថាប្រការដែលអាក្រក់បំផុតវ៉ាសារលអ៊ូមូរមូហដាសាទូហាប្រការដែលអាក្រក់បំផុតគឺជាប្រការដែលប្រឌិតឡើងឯងណាប៊ីថាអាក្រក់ណាស់នប៊ីថាអាក្រក់អញ្ចឹងចូលទាំងអស់ទាំងវិទ្យាធ្វើអ្វីក៏ដោយដែលមិនមែននៅក្នុងសាសនាអ៊ីស្លាមទេវាជាប្រការអាក្រក់ទាំងអស់ហ្វេនខៃរ៉ាវ៉ាសារុលអ៊ូមូរីមហដាសាទូហាប៉ុន្តែមានអ្នកខ្លះក៏ថាវិទ្យានេះល្អវិទ្យានោះល្អប៉ុន្តែនប៊ីក៏និយាយថាឲ្យតែប្រការវិទ្យាគឺវាអាក្រក់ទាំងអស់ហ្នឹងឯងវ៉ាសារុលអ៊ូមូរមហដាសាទូហាយ៉ាវ៉ាគុលបិដអ៊ាទីមដុលាឡាហើយរាល់ប្រការវិទ្យានោះគឺដុលាឡាវងវែងទាំងអស់ណាវងវែងទាំងអស់នេះណាប៊ីក៏និយាយប្រាប់ទៅណាគ្រប់ដុល្លារឡាទាំងអស់គ្រប់វិទ្យាទាំងអស់មានថាវិទ្យានឹងពាក់ព័ន្ធទៅនឹងរឿងអាគីដាពាក់ព័ន្ធទៅនឹងការធ្វើអាម៉ាលអ៊ីបាដាទៅចំពោះអល់ឡោះពាក់ព័ន្ធទៅនឹងទាំងវើពាក់ទៅនឹងអ្វីផ្សេងៗឲ្យតែជាប្រការវិទ្យាគឺសតែវងវែងណាមិនមែនល្អនោះទេហើយវាជាប្រការដែលអាក្រក់បំផុតដែលណាប៊ីសរសើរបានប្រាប់នៅកន្លែងនេះអញ្ចឹងកន្លែងនេះយើងក៏បីគួរទៅជៀសវាងតែជឿវិញពីប្រការណាដែលនប៊ីអត់បានធ្វើហើយយើងនាំគ្នាធ្វើសុំមកយកូលនប៊ីមានប្រសាសន៍ទៀតអណាអូឡាបិគុលលីមុមីនិនមិននប្សីខ្ញុំមានសិទ្ធិលើអ្នកមានជំនឿជាងខ្លួនគាត់យ៉ាអញ្ចឹងមានន័យថាត្រូវតតាមនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបើទោះបីជាហវ៉ានប្សូរបស់គាត់មិនចង់ក៏ដោយនៅពេលណាដែលនប៊ីណាមោឬក៏នប៊ីប្រាប់អ្វីមួយគឺត្រូវតែតាមនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមមិនតរកម៉ាលាន់ហ្វលីអ ahli បុគ្គលណាដែលគាត់ទទួលមរណភាពទៅដោយបន្សល់ទុកនៅគេមរតកយ៉ាមានលុយកាក់ហ្នឹងគឺសម្រាប់គ្រួសាររបស់គាត់មានថាវាខ្លាយទៅជាវរៈសម្រាប់អ្នកដែលនៅរស់នោះហើយនេះនប៊ីគាត់ប្រាប់ទេណាវ៉ាមន្តរកដៃណានអូដយ៉ាអានហ្វៃលីយាវ៉ាអាលីយាអេបុគ្គលណាដែលគាត់ទទួលមរណភាពទៅបន្សល់ទុកនៅបំណុលឬក៏កូនចៅនៅតូចតូចខ្ញុំជាអ្នកទទួលខុសត្រូវនេះនាវីសុលសាឡាមគាត់បានប្រាប់យ៉ាងដូចនេះអញ្ចឹងនៅពេលដែលមានមយ៉ាត់គេនាំមកដើម្បីសម្បះយ៉ាងនាវីសុលសាឡាមគាត់សួរថាមយ៉ាត់នឹងមានជាពាក្យបំណុលគេអត់ប្រសិនណាបើគេប្រាប់ថាមានជាពាក្យបំណុលគេនាវីសាមអត់សម្បះយ៉ាងឲ្យទេតែឲ្យសហបតគាត់សម្បះយ៉ាងឲ្យដល់ពេលថ្ងៃមួយគេបានយកមយ៉ាត់អ្នកនៅទីក្រុងម៉ាឌីណាម្នាក់យកមកឲ្យនាវីសល្លឡោះសាមដើម្បីសម្បះយ៉ាងមយ៉ាត់ឲ្យដល់ពេលហ្នឹងនាវីក៏សួរថាតើមយ៉ាត់នឹងមានជាពាក្យលួយគេអត់មានជាពាក្យបំណុលអ្នកផ្សេងអត់កាលដែលម្នាក់នឹងនៅរស់គេប្រាប់ថាចំ3ឌីណារជាពាក្យគេអត់តាន់សងទេណាប៊ីសាសាមក៏រឿងយឺតិចមិនសម្បះយ៉ាងឲ្យមយ៉ាត់នឹងនោះទេដោយសារតែម្នាក់នឹងជាពាក្យលុយគេដល់ពេលហ្នឹងមានសាបាត់ម្នាក់ផ្សេងទៀតក៏និយាយប្រាប់ណាប៊ីរ៉ូសូឡោះសម្បះយ៉ាងលើមយ៉ាត់នឹងទៅខ្ញុំជាអ្នកទទួលខុសត្រូវខ្ញុំជាអ្នកចេញសងជំនួសមយ៉ាត់នឹងក៏ណាប៊ីសាឡឡោះសាមសម្បះយ៉ាងលើមយ៉ាត់នឹងទៅយ៉ាអញ្ចឹងនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមក៏យកចិត្តទុកដាក់បំផុតណាពាក់ព័ន្ធទៅនឹងរឿងបំណុលគេនេះបើទោះបីជាមនុស្សហ្នឹងត្រូវចូលសុគតក៏ដោយប៉ុន្តែគាត់នៅមានបំណុលជាពាក្យគេដោយមិនតន់សងទេគឺគាត់មិនអាចចូលសុគតបានទេនៅសងបំណុលគេសិនណានៅចាំទូតាត់គ្នារឿងបំណុលសិនអញ្ចឹងបំណុលនេះវាជារឿងសំខាន់មែនទេដែលមនុស្សម្នាក់ម្នាក់មិនអាចនឹងប្រហែសបានទេដែលមនុស្សម្នាក់ម្នាក់មិនអាចនឹងបំភ្លេចបំណុលដែលខ្លួនជាពាក្យគេបានទេវាត្រូវតែសងគេព្រោះអានេះវាជារឿងដែលជាប់ពាក់ព័ន្ធទៅនឹងមនុស្សវាជាប់ពាក់ព័ន្ធទៅនឹងមនុស្សប្រសិនណាបើជាប់ពាក់ព័ន្ធទៅនឹងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាជាមួយនឹងអល់ឡោះដូចជាធ្វើអំពើម៉ាស៊ីតធ្វើអ្វីផ្សេងផ្សេងដែលអល់ឡោះតាឡាហាមជាមួយនោះគឺយើងទៅវត្តសុំទោសពីអល់ឡោះអាហ្នឹងយើងរួចខ្លួនជាមួយនឹងអល់ឡោះប៉ុន្តែបើជាប់ពាក់ព័ន្ធជាមួយនឹងមនុស្សតើឡើយយើង
តើយើងសមអាគេតើយើងសងលុយគេបើជាពាក្យគេតើយើងយករបស់នឹងឲ្យគេប្រសិនណាបើយើងយករបស់គេណាប្រសិនបើពាក់ព័ន្ធទៅនឹងមនុស្សគឺយើងត្រូវតែបង្វល់របស់នឹងឬក៏សងរបស់នឹងឲ្យទៅម្ចាស់គេវិញអញ្ចឹងវាជារឿងមួយដែលសំខាន់បំផុតដែលយើងទាំងអស់គ្នាត្រូវតែយកចិត្តទុកដាក់យ៉ាមិនគួរធ្វើប្រហែសទេពីព្រោះមានអ្នកខ្លះក៏ធ្វើប្រហែសមែនទែនរឿងជាពាក្យបំណុលគេ ជាពាក្យអំណុលគេមិនថាជាពាក្យតិចឬក៏ជាពាក្យច្រើនឬក៏ជាពាក្យយ៉ាងមិនយ៉ាងណាទេក៏តែងតែបង្ងើកកន្តើយបើទោះបីជាគាត់មិនមានលុយបើទោះបីជាគាត់មានលុយកាក់ហើយក៏ដោយក៏គាត់នៅតែពជាពេលក៏គាត់នៅតែមិនចង់សងអានឹងឯងគេយ៉ាងម៉ាត់គឺអត់រួយខ្លួនទេបើទោះបីជាគាត់មិនសងណាក៏គាត់អត់រួយខ្លួនឯងឯងក្រោយគាត់អត់រួយខ្លួនទេយ៉ាគាត់ត្រូវតែទូទាត់នៅតែអឡាតឡើងនឹងជំនុំជំនះគាត់ឲ្យឯងឯងក្រោយ អញ្ចឹងមានតែយើងត្រូវតែសងបំណុលបំណុលដែលយើងជាពាក្យគេហ្នឹងនៅពេលគាត់ថាអ្នកណាដែលទទួលមរណភាពដោយបំសល់ទុកនៅបំណុលឬមួយក៏ចូលកូនចៅនៅតូចៗគឺគាត់ជាអ្នកទទួលខុសត្រូវនោះគឺនៅពេលដែលប្រទេសអ៊ីស្លាមបានរីកសុសសាយមានថារីកទូលំទូលាយហើយមានជាយុភ័ណ្ឌច្រើនដែលមានជាទាំងទ្រព្យសម្បត្តិមានទាំងអ្វីផ្សេងៗ ដែលមានជាទាំងទ្រព្យសម្បត្តិមានទាំងអ្វីផ្សេងៗដាក់នៅក្នុងបៃតុលម៉ាលនៅពេលហ្នឹងនប៊ីសល្លល្លោះអាឡៃហ៊ីសាឡាមក៏ថាអ្នកណាជាពាក្យគេគឺគាត់អ្នកសងចំនួនដោយយកពីលុយពីបៃតុលម៉ាលហ្នឹងយកសងចំនួនម្នាក់ហ្នឹងប្រសិនណាបើមិនយ៉ាត់ហ្នឹងទទួលមរណភាពមិនតាន់សងបំណុលគេអញ្ចឹងនប៊ីសល្លល្លោះក៏សងចំនួនដូចគ្នាដែរកូនចៅនៅតូចតូចណាអញ្ចឹងនប៊ីសល្លល្លោះក៏ចំណាយក៏យក លុយពីឬក៏យកលុយពីបៃតុលម៉ាលជាឃ្លាំងស្តុបទំនិញឬក៏ឃ្លាំងស្តុបអីវ៉ាន់ហ្នឹងគឺយកមកដើម្បីផ្ដល់ឲ្យកូនចៅនៅតូចតូចអ្នកដែលនៅតូចតូចនេះដោយឪពុកស្លាប់ឬក៏ម្ដាយស្លាប់អីចឹងណានប៊ីសល្លោះគាត់ទទួលខុសត្រូវនៅក្នុងកន្លែងហ្នឹងអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថា ប្រការដែលបង្កើតឡើងថ្មីក្នុងច្បាប់អ៊ីស្លាមគឺសុទ្ធសឹងតែអាក្រក់ទាំងអស់វាមិនមែនជាប្រការល្អទេដូចឡានយាយក្នុងកន្លែងនេះមិនអញ្ចឹងណាវ៉ាសារុលអ៊ូមូរីមូសដេសាទូហានេះណាប៊ីកនយាយណាប៊ីនិយាយពាក្យហ្នឹងអញ្ចឹងយើងនិយាយតាមណាប៊ីប្រការដែលប្រឌិតឡើងថ្មីនៅក្នុងច្បាប់អ៊ីស្លាមគឺសុទ្ធសឹងតែអាក្រក់ទាំងអស់មិនមែនជាប្រការល្អនោះទេអញ្ចឹងយើងត្រូវតែជៀសវាងប្រការណាដែលអត់មានពីណាប៊ីមកហើយយើង
đôi lần gì mình nhỉ nè chỉ biết cái dân tự tế giờ dân tự tế sống nè dân cùng phải hài hòa so hài đường đằng cứ việc nguồn mệnh tên việc sầm khăn mệnh tên dân mình ai rồi khuôn bàn tế bởi sân nè bởi dân mình sống bằng nội kì هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته